Hello សួស្តីបងប្អូនគ្នាស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតហើយវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនគ្នាអំពីរបៀបដោះ account Google នៅលើ model V21 version 13បងប្អូនអាចចំណាំឬក៏បរហែនៅត្រង់ menu setup ដំបូងគេនេះcolor វាគឺពណ៌ស្វាយអញ្ចឹងការដោះក៏បងប្អូនអាចមើលវីដេអូនេះបានសម្រាប់ពណ៌ស្វាយហើយដើម្បីដោះបានយើងចុច volume up volume down ពីរនៅជាប់រហូតដល់វាចុចពី turn on ចាំយើងដកដៃហើយចុចម្ដងទៀតដើម្បី turn on turn back បើយើងគូបែបនេះដូច version 12គឺអត់ដំណើរការទេអញ្ចឹងបងប្អូនគូបែបនេះបន្ទាប់ពីគូបែបនេះឲ្យបងប្អូនរើសយកពាក្យ screen search ពី load keyboard ឲ្យបងប្អូនចុចនៅលើត្រង់វងផែនដីហ្នឹងត្រង់ប្រូភាសាហើយយើងចុច nick គេឲ្យចុចអីចុចតាមហ្នឹងដែរកន្លែងហ្នឹងគេឲ្យចុច1ចុច2អូខេចុចតាមហ្នឹងណាសម្រាប់ version 13 និង 14 គឺប្រហាក់ប្រហែលគ្នាច្រើនហើយយើងក៏មាន version 13ហើយក៏យើងមាន version 14អញ្ចឹងបងប្អូនអាចមើលទៅបើថាខុសគ្នាមកអត់ទេស្តៀងគ្នាសឹងតែ 90% ហើយអញ្ចឹងការចូលការចេញនេះគឺដូចគ្នាអាកន្លែងនេះបងប្អូនចុចទៅតាមនេះអក្សរឬក៏រូបដែលគេដាក់ឲ្យហ្នឹងយើងចុចតាមហ្នឹងមករហូតដល់វាចេញបែបនេះយើងចុចពាក្យ setting ហើយកន្លែងនេះខ្ញុំថយក្រោយមួយយើងអស់មកក្រោមឬក៏យើងបិទ turn back សិនដែលយើងចុច up down ពីនៅជាប់ទៅវាបិទ turn back ហើយរើសយកពាក្យ relay display ហើយខាងលើនេះមានពាក្យ go to turn back បងប្អូនអស់មកក្រោមរកពាក្យ accessibility menu ហើយបើកមកទៅបើកហើយយើងនឹងបានចុចត្រី3នេះចុចលើហ្នឹងមកហើយវាឲ្យយើងនិយាយប៉ុន្តែយើងអត់និយាយទេយើងចុចកន្លែងនេះរូបកាមេរ៉ាចុចមកពឹកមកវានឹងចូលទៅ Google Lens យើងចុចត្រី3ខាងលើឬយក privacy policy វានឹង load ចូល browser Google Chrome ហើយយើងក៏អាចវាយអក្សរបានទេអញ្ចឹងយើងចុចត្រី3ខាងលើនេះឬយក Google អូខេបន្តមកទៀតវាយ website intertechpro.com/apk ហើយដាក់សញ្ញាដកបែកផាសប៉ុន្តែបងប្អូនវាយតា Intertech Pro ក៏បានដែរអូខេចុចហ្នឹងមកនេះវានឹង load ចូលមក Google search ត្រង់តម្រងនេះយើងរើសយក APK បែកផាសអូខេឥឡូវយើងចូលមកក្នុង website Intertech Pro នឹងហើយបងប្អូនអស់មកក្រោមតិចឃើញទី Open eCshare app រើសយកមួយហ្នឹងមកយើងអត់ត្រូវការចូលទៅ setting ទេព្រោះ model ខ្លះក៏មិនអនុញ្ញាតឲ្យយើងចូល setting ដែរអញ្ចឹងយើងចូលទៅកម្មវិធី eCshare direct យកមកឬយក phone clone ហើយឬយកខាងក្រោមគេ Android got it កន្លែងនេះយើង allow មកណាបងប្អូនមើលអត់តន់អាចមើលមួយហើយវីដេអូយើងធ្វើច្រើនហើយកូនណាដោយសារតែទូរស័ព្ទហ្នឹងក៏វាដេញសេរីតាមយើងដែរគឺវាអាប់ដេតមករហូតដល់អញ្ចឹងយើងត្រូវធ្វើវីដេអូអាប់ដេតជូនបងប្អូនដូចគ្នាអូខេយើងត្រូវមានទូរស័ព្ទថ្មីមួយ download កម្មវិធី eCshare និង Activity Launcher ឥឡូវខ្ញុំ down ហើយតបទៀតខ្ញុំបើក eCshare agree ឬយក phone clone កន្លែងនេះមានតែមួយយើងយកមួយហ្នឹងមកអូខេឥឡូវបើកវាដូចគ្នាខ្ញុំទាឲ្យបើកអីបើកហ្នឹងមក got it អូខេនៅលើទូរស័ព្ទថ្មីហ្នឹងគឺនឹងមាន QR code មួយឲ្យទូរស័ព្ទដែលកំពុងជាប់ scan អញ្ចឹងយើងយកទូរស័ព្ទដែលកំពុងជាប់ដែលយើងបានបើកកម្មវិធី eCshare មុននឹងមក scan មកអូខេបន្ទាប់ពី scan ជោគជ័យហើយយើងដាក់ក្បែរគ្នាដើម្បីឲ្យទូរស័ព្ទវាស្វែងរកគ្នាទៅវិញទៅមកហើយនឹងបង្ហាញ data ទិន្នន័យដែលយើងចង់ share ទៅទូរស័ព្ទដែលជាប់អញ្ចឹងនៅលើទូរស័ព្ទដែលអត់ជាប់នេះគឺកំពុង search មើលខ្លួនឯងថាមានអីខ្លះបន្ទាប់ពី search ហើយបងប្អូន untick ទាំងអស់ហើយយើងចូលត្រង់ពី app ខាងលើ
រើសយកតែកម្មវិធីមួយនេះគឺ activity launcher ហើយចុច next start cloning នៅលើទូរស័ព្ទដែលជាប់គឺបានទទួលហើយឥឡូវយើង share បានជោគជ័យយើងទឹកម្ដងទូរស័ព្ទដែលជាប់គឺយើងចុចរូបវងខាងលើនេះ app open activity launcher ដែលយើងបាន share ចូលមុនហ្នឹងបន្ទាប់ពីយើងបើកកម្មវិធី activity launcher ហើយបងប្អូនឃើញពាក្យ Android setup ចុចលើនឹងមកប៉ាប់មកហើយអស់មកក្រោមបន្តិចមកឃើញកន្លែងនេះអត់មានរូបខ្សៅទេហើយគេដាក់ពាក្យ different temporal access activity អូខេខ្ញុំអានអង់គ្លេសដូចភ្លាវបងប្អូនប្រហែលជាមិនអីទេមើលតាមហ្នឹងណាអូខេហើយកន្លែងនេះយើងចុចនៅខាងស្ដាំរហូតដល់ខាងស្ដាំហ្នឹងអត់មានអីចុចចាំយើងចុចខាងឆ្វេងដៃអូខេមានន័យថាយើងអត់ skip ទេយើងត្រូវចុចខាងស្ដាំហ្នឹងរហូតអូខេមកដល់កន្លែង Google នេះយើងរើសយក Google មកអ្នកបញ្ចេញបែបនេះគឺត្រឹមត្រូវយើងចុច next ទៀតអូខេកន្លែងនេះតម្រូវឲ្យមានទូរស័ព្ទថ្មីម្ដងទៀតដែលបាន login Gmail account ជារបស់យើងបងប្អូនត្រូវទៅ login account ជារបស់យើងព្រោះដោយសារតែពេលដែលយើងtransfer Google account ទៅទូរស័ព្ទដែលជាប់គឺវាសួរ password Gmail អញ្ចឹងបើមិនមែនរបស់យើងទេគឺយើងអត់អាចធ្វើការទេហើយចុច service មកក្រោមបន្តិចបងប្អូននឹងឃើញពាក្យset up nearly device ចុច next មកអូខេយើងដាក់វាឲ្យក្បែរគ្នាមកដើម្បីឲ្យវាស្វែងរកគ្នាបន្ទាប់ពីស្វែងរកគ្នាឃើញវាសួរថាយើងចង់បន្តដើម្បី copy អត់យើង copy មកហើយ copy ដំបូងគឺជា copy account Gmail អញ្ចឹងនៅពេលដែលវាធ្វើការ connect score នេះបានជោគជ័យ100%វានឹង load ឲ្យយើងវាយ password Gmail នៅលើទូរស័ព្ទដែលថ្មីហ្នឹងអញ្ចឹង Gmail ហ្នឹងគឺយើងដឹងហើយយើងវាយមក password ហើយនៅក្នុងទូរស័ព្ទដែលថ្មីនេះយើងបាន login account Gmail ដល់ទៅ2អញ្ចឹងបន្ទាប់ពីខ្ញុំវាយមួយហើយវានឹង load សួរទៀតអញ្ចឹងបើមានច្រើនក៏វា load សួរច្រើនដូចគ្នាអញ្ចឹងយើងវាយទៅមួយហើយយើងចុច skip មកយើងមិនបាច់ចាំវាយបន្ថែមទៀតទេអូខេអញ្ចឹងពីបន្ទាប់ពីធ្វើការ copy account Gmail ពីទូរស័ព្ទដែលអត់ជាប់ទូរស័ព្ទថ្មីហ្នឹងមកទូរស័ព្ទដែលជាប់ហើយវានឹងស្វែងរកបន្តទៀតថាទូរស័ព្ទដែលអត់ជាប់ហ្នឹងមានអីខ្លះចង់ផ្ទេរមកទូរស័ព្ទដែលជាប់អត់អញ្ចឹងយើងអត់ត្រូវការផ្ទេរអីទេយើង copy តែ Gmail បានហើយកន្លែងនេះខ្ញុំចុចពាក្យ Don't copy អូខេតែប៉ុណ្្នឹងគឺជោគជ័យហើយបងប្អូនអាច activate set up បានហើយអូខេបើសិនជាបងប្អូនមើលវីដេអូចាស់មុនប្រហែលជាឃើញខុសគ្នាបន្តិចតើតើនឹងរបៀបចូលទៅ browser និងបងប្អូននឹងឃើញមួយទៀតគឺខ្ញុំ open easier យកមកអត់ទៅចូលក្នុង setting ទេដោយសារតែនេះជា security ថ្មីរបស់ Vivo បាន update បន្ថែមទៀតធ្វើឲ្យយើងអាចចូលទៅក្នុង setting បានទេហើយការចូលទៅ browser ហ្នឹងក៏វារៀងពិបាកអញ្ចឹងខ្ញុំធ្វើវីដេអូនេះសង្ឃឹមបងប្អូនមើលទៅយល់ហើយធ្វើបានអរគ្នាហើយនេះគឺជា version security patch ឆ្នាំ2024 step September ខែ1អូខេបាយបាយ